នៅពេលណាដែលរួមការណាហើយវាធ្វើចិត្តយើងឲ្យអាប់ណាធ្វើចិត្តយើងឲ្យអាប់វាអត់អាចពិចារណានៅអ្វីឃើញទេជួនកាលលើកចិត្តឡើងតាមខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលតោងតោងទៅជួនកាលនិវរណៈធម៌វាចូលមកជ្រែកចិត្តវាទាញចិត្តយើងឲ្យទៅគិតឲ្យផ្សេងផ្ដាស់ក្រៅអំពីកម្មដ្ឋានខ្យល់ចេញចូលទៅអញ្ចឹងត្រូវវឹកហាត់ឲ្យសុបនៅក្នុងសមថៈក្នុងសិនបានចូលទៅកាន់វិបស្សនាបានក្នុងកិច្ចបដិបត្តិនឹងហើយក្នុងកិច្ចបដិបត្តិអាណាបានសតិនេះវាមាន3សន្តានសន្តានទី1ល្អឲ្យឈ្មោះថាអនុបន្ទនវិធីមួយទៀតឲ្យឈ្មោះថាកណនវិធីមួយទៀតឲ្យឈ្មោះថាភោសនាវិធីវិធីកណនវិធីបុគ្គលដែលចម្រើនអាណាបានសតិគឺគេយកនៅកិរិយាតោងយកចងចិត្តចងអារម្មណ៍ជាមួយនឹងខ្យល់ចេញនឹងចូលដូចយើងចម្រើនអញ្ចឹងឲ្យមានសតិរលឹកដឹងនៅខ្យល់ចេញនឹងចូលនៅក្នុងកោរជ្ជកាយនេះឲ្យដឹងត្រឹមខ្យល់ចេញនឹងចូលក្នុងកោរជ្ជកាយដូចយើងអង្គុយចម្រើនអញ្ចឹងឲ្យយកសតិស្មារតីទៅចងជាមួយនឹងខ្យល់ចេញនឹងចូលនៅពេលណាដកដង្ហើមចេញគឺមានស្មារតីដឹងថាដកដង្ហើមចេញនៅពេលណាដកដង្ហើមចូលទៅវិញគឺមានស្មារតីដឹងខ្យល់ដង្ហើមចូលអាហ្នឹងមកបែកទៅរហូតដល់ក្រុមខ្យល់ទាំង4ក្រុមកើតឡើងទៅតាមលំដាប់ហ្នឹងវិធីទី1វិធីទី2ឲ្យឈ្មោះថាកណនវិធីកណនវិធីនេះគឺជាវិធីមួយដែលបញ្ជូនទៅតាមអាជាស្រ័យចរិតរបស់សិក្ខាកាមបានន័យថាអ្នកខ្លះគឺសតិទុនខ្សោយជួនកាលចម្រើនធွងងោកចម្រើនធွងងោកងុយល្ងុយតដេកថៃនិមិត្តធៈវិក្រមសង្កត់ជួនកាលចម្រើនទៅរោគកម្មដ្ឋានមិនបាននឹកខ្យល់មិនបានតោងខ្យល់មិនជាប់ដល់អញ្ចឹងលោកដាក់មួយកណនវិធីគឺវិធីនៃការរាប់ចំនួននៃខ្យល់ណាកណនវិធីហ្នឹងនៅពេលណាដែលលើកភ្នែនលើកអីស្រួលបួលជើងស្ដាំឬជើងឆ្វេងដៃស្ដាំឬដៃឆ្វេងគ្រប់គ្រាន់ហើយថ្មិចភ្នែកទៅកាលណាគេប្រមូលចិត្តដាក់ក្នុងទ្រូងចាប់រាប់ខ្យល់មកនៅពេលណាដកដង្ហើមចេញវែងចូលវែងរាប់មួយអញ្ចឹងទៅដកដង្ហើមចេញវែងចូលវែងរាប់ពីរដកដង្ហើមចេញវែងចូលវែងរាប់បីរាប់រហូតទៅដល់10រាប់10ដល់10ហើយសារពី1ទៅវិញចាប់ពី1ទៅទៀតរាប់ឡើងទៅដល់10សារពី1ទៅដល់10ទៀតបើ10ហ្នឹងចាំមិនភ្លេចកំណត់20រាប់ឡើងដល់20រាប់រហូតឡើងដល់100ឡើងដល់200ចឹងទៅតែតាមអាចរាប់បានហ្នឹងរាប់តាមបីអីតាមបីនៅពេលណាដែលសតិវិជ្ជាតរៀងងាយពេកមកគិតរាប់ចំនួនខ្យល់ចេញនឹងចូលវាអត់រៀងងាយទេនេះវាជាកលឹះនៃការអប់រំព្រោះដល់ពេលរាប់ខ្យល់ចិត្តនឹងវាគិតពីរឿងខ្យល់កត់រាប់ចេញចូលមួយតើកាលណាផ្លាត់សតិរាប់វែងគ្នាមិនដឹងប្រមាណអញ្ចឹងខំចង់សតិទៅកាន់ខ្យល់នេះវាជាវិធីទី2នេះវិធីទី2ហើយដល់វិធីទី3ភោសនានេះនិគុញ្ញន្តានតរៀននៅភូមិមាននៅឥណ្ឌានោះគឺ
គេយកវិធីទី3ផោសនាផោសនាគឺយកត្រង់កិរិយាដែលខ្យល់អសសៈបសសៈផ្អល់ត្រូវណាផ្អល់ត្រូវគឺគេយកឧបមាថាចម្រើនអាណាបានសតិកម្មដ្ឋានគេយកភាពលហើយចេញលហើយចូលតាមច្មោះប៉ះចេញប៉ះចូលតាមច្មោះឬក៏ប៉ោងផត់ដូចមិញអញ្ចឹងអាហ្នឹងវិធីទី3នេះវិធីទី3នឹងនៅក្នុងកិច្ចបរិបត្តិរបស់អាណាបានសតិជាកិច្ចបរិបត្តិនៅក្នុងសមថកម្មដ្ឋាននឹងឯងប៉ោងផត់ជាដើមប៉ះចេញប៉ះចូលជួនកាលគេរលឹកទៅតាមកិរិយាដេកដើរឈរអង្គុយបោះចិហានចេញចូលដកដង្ហើមចេញចូលទៅទៅតាមនឹងទៅជួនកាលទៅគេប្រើទៅដោយអាកិរិយាកិរិយាមាយារបស់គេដែលគេកាន់អីក៏គេដឹងប៉ោងផត់អីចឹងទៅជួនកាលគេកំណត់រហូតទៅដល់គេថាគេចម្រើននៅសតបដ្ឋានគឺមានកិរិយារលឹកដឹងនៅខ្យល់អញ្ចឹងទៅទៀតហ្នឹងបែបវិធីហ្នឹងតែយល់ហើយយាយហ្នឹងអាណាបានសតេហ្នឹងគឺគេចម្រើនមាន3យ៉ាងហ្នឹងហើយវាស្ថិតនៅក្នុងផ្លូវនៃជាឧបាយនៃការអប់រំចិត្តឲ្យស្ងប់ដូចគ្នាទេប៉ុន្តែវាក្រានតថាចំណុចនៃការបដិបត្តិហ្នឹងវាមានលក្ខណៈនៃវិធីផ្សេងគ្នាប៉ុន្តែវិធីនឹងវាអាស្រ័យទៅលើអាជាស្រ័យរបស់សិស្សរបស់ប្រគុណម្ចាស់របស់លោកយាយលោកតាទេណាអ្នកដែលមាននិស័យតិចផ្លិចច្រើនឲ្យរាប់ខ្យល់ណាអ្នកដែលនិស័យអាចកំណត់ដឹងនៅខ្យល់អាសសៈបសសៈចេញចូលបានចម្រើនចេញនឹងចូលអ្នកខ្លះជុំកំណត់អញ្ចឹងមិនបានយកកិរិយាលហើយប៉ះត្រូវលហើយចេញលហើយចូលនៅចំោះមកជាអារម្មណ៍ទៅវិញនេះជាដើម្បីទាញចិត្តដើម្បីគៀបចិត្តណាដើម្បីគៀបចិត្តអញ្ចឹងបានកិច្ចបដិបត្តិនេះបាននិយាយទៅដល់តែយើងអត់យល់ជួនកាលកន្លែងខ្លះប្រកាន់មមកាន់មមតអូថាកម្មដ្ឋានប្រកាន់មមឯងធ្លាប់ទៅចម្រើនកន្លែងនោះខ្ញុំនេះធ្លាប់ទៅចម្រើននោះគេមិនចម្រើនអញ្ចឹងណាដូចលោកយាយឯងចម្រើនអញ្ចឹងខុសហើយអាណាគេចម្រើនរាប់ខ្យល់ជាងទេកន្លែងខ្ញុំគេចម្រើនតាមតដង្ហើមចេញចូលយាយឯងចម្រើនរាប់ខ្យល់ជាងខុសហើយណាជួងកាលយល់មិនដល់បដិសេធតែខុសទៅទៀតណាវាអញ្ចឹងខុសទៅទៀតជួងកាលប្រកាយគ្នាប្រកាន់គ្នារឿងបដិបត្តិហើយសត្វធម៌ព្រះតមួយណាជួងកាលខុសអញ្ចឹងមានការប្រកាន់ខុសតែយើងអត់បានដឹងច្បាស់នោះធម៌គេនោះមិនកើតទេគេនោះមិនកើតទេរឿងកើតមិនកើតมันសំខាន់ទេលោកយាយសំខាន់គឺការកើតមិនកើតនោះត្រង់ថាបដិបត្តិទៅស្ងប់មិនស្ងប់អាហ្នឹងបានដឹងថាកើតមិនកើតមិនត្រង់ហ៊ានកើតកើតត្រង់ថាទៅចម្រើននៅកន្លែងហ្នឹងតើកាយវាចាចិត្តរបស់ខ្លួនស្ងប់ទេលះបង់សេចក្តីប្រកាន់ទេចម្រើនទៅសភាពនៃចិត្តស្ងប់រងាប់ល្អទេចម្រើនទៅចិត្តហ្នឹងវាចុះនៅក្នុងកម្មដ្ឋានហ្នឹងបានយល់ច្បាស់ចិត្តហ្នឹងវាស្រឡះចាននិវរណធម៌ឬក៏អត់ទេនេះសំខាន់ត្រង់ចំណុចនេះទេ
ណាអញ្ចឹងបានប្រពុតជាម្ចាស់លោកសំដែងថាវិតពោសវិតពោកិរិយាដែលគួរសេពនិងកិរិយាដែលមិនគួរសេពកម្មដ្ឋានណាឬក៏ការបដិបត្តិណាបដិបត្តិទៅហើយមានកិរិយាខុសបង្កើតនៅសេចក្តីយល់ខុសបង្កើតនៅសេចក្តីប្រកាន់បង្កើតនៅសេចក្តីហួងហែងនឹងការឆ្លោះប្រកែកទាស់តែងគ្នានឹងគឺជាកិរិយាមិនគប្បីចម្រើនមិនគប្បីសេពទេកម្មដ្ឋានណាបដិបត្តិទៅមានកិរិយាស្ងប់រងាប់ល្អដោយកាយវិជាចិត្តមានកិរិយាលះបង់នៅអតិញ្ញសេចក្តីប្រកាន់មានកិរិយាលះបង់នៅសេចក្តីហួងហែងមានកិរិយាចូលទៅកាន់សមាធិស្ងប់រងាប់ល្អនឹងគួរចម្រើនគួរធ្វើឲ្យច្រើនគួរធ្វើឲ្យកើតឡើងនឹងអញ្ចឹងព្រោះជួនកាលកម្មដ្ឋានខ្លះធ្វើខុសព្រោះសម័យយើងឥឡូវជួនកាលសម្បូរកម្មដ្ឋានបុរាណដែរបុរាណខុសអារម្មណ៍ជួនកាលទៅចម្រើនខ្យល់ចេញចូលតនឹកជាមួយពុទ្ធោពុទ្ធោតនឹកជាមួយខ្យល់ចេញចូលនៅកន្លែងខ្លះនៅមាននៅរសាជួនកាលសមាធិចូលរូបក៏មានដែរអង្គុយទៅគ្រូគេបញ្ចូលធម៌បញ្ចូលអីឲ្យកន្លែងខ្លះគឺចឹងនៅខអារម្មណ៍កម្មដ្ឋានអញ្ចឹងបានកិច្ចបដិបត្តិនៅក្នុងកម្មដ្ឋាននីមួយនីមួយបើថាចម្រើនព្រះអាណាបានសតិគឺសតិហ្នឹងគឺរលឹកត្រឹមតែខ្យល់ចេញចូលទៅយល់អំពីចរិតដើមចរិតដើមនៃខាងដើមគឺអាណាបានសតិដែលយកមកជាអារម្មណ៍អាណាបានសតិកម្មដ្ឋាននេះអញ្ចឹងគឺនៅពេលណាចម្រើនគឺរលឹកត្រឹមតែមកខ្យល់ចេញនឹងចូលមកជាអារម្មណ៍នឹងមិនត្រូវបើថាទៅរលឹកអីផ្សេងក្រៅពីនឹងទៅឃើញអីតាពីតាពីក្រៅតាពីនឹងមិនមែនជាអារម្មណ៍របស់អាណាបានសតិកម្មដ្ឋានទេចាំបើយើងចម្រើនដកចេញពុតដកចូលធោតាយ៉ាងម៉េចទៅកម្មដ្ឋានពុតធោមិនមែនថាខុសទេត្រូវប៉ុន្តែមិនត្រូវយកមកចម្រើនជាមួយខ្យល់ចេញចូលទេព្រោះអីបានចឹងព្រោះកម្មដ្ឋានពុទ្ធោនេះវាជាបែកនៃអនុស្សតិ10មិនមែនជាការមួយទៅលោកឡំដែលយើងយកទៅរលឹកជាមួយខ្យល់ចេញចូលនេះអនុស្សតិ10មានអីពុទ្ធានុស្សតិធម្មានុស្សតិសង្ឃានុស្សតិនោះអញ្ចឹងរលឹកនៅគុណប្រពុតមកជាអារម្មណ៍អាហ្នឹងបានគេចាប់ពិចារណាពុទ្ធោព្រះអង្គពន្យាមថាពុទ្ធោព្រោះព្រះអង្គបដិបត្តិទៅយ៉ាងម៉េចជាអ្នកត្រាស់ដឹងនៅចត្រារិយសច្ចយ៉ាងម៉េចព្រះអង្គឆ្ងាយចាកនៅសក្កសត្រូវយ៉ាងម៉េចអរហង្គនេះពិចារណានៅក្នុងគុណហ្នឹងគឺមានសភាពធម៌ជាអារម្មណ៍អត់មានសភាពនៅឧបកហនិមិត្តឬក៏បដិភិកនិមិត្តមកជាអារម្មណ៍ទេជួនកាលទៅទិញពុទ្ធោទៅចិញ្ចរូបនេះរូបនេះអុកនោះអុកនេះគ្រប់បែបយ៉ាងចិត្តដាឃើញថាត្រូវកម្មដ្ឋានអត់ត្រូវទេពុទ្ធោហ្នឹងគឺមានពុទ្ធគុណធម្មគុណឯមកជាអារម្មណ៍គុណសិលគុណប្រសង់គុណឯមកជាអារម្មណ៍សម្រាប់ធ្វើចិត្តឲ្យស្ងប់ជឿសុខចំពោះបុគ្គលសទ្ធាចរិតហើយដល់តែយើងអត់យល់យើងមកបដិបត្តិច្រឡំកម្មដ្ឋានគ្នាមិនដឹងថាបដិបត្តិណាមួយឲ្យវាប្រកបយូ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 បែកឆ្វេងញ៉ាថាកម្មដ្ឋានបែកឆ្វេងអត់ត្រូវទេនឹងកិច្ចបដិបត្តិនឹងដែលយើងគប់បីយល់ហើយនៅក្នុងកិច្ចបដិបត្តិនឹងគឺមានអត្តន័យខ្លាំងណាស់
ជាធម៌មានសភាពចម្រើជាធម៌មានសភាពដែលបុគ្គលមិនងាយនឹងបដិបត្តិបានណាមិនងាយនឹងបដិបត្តិបានព្រោះធម៌ហ្នឹងវាក្រិតក្រមមកវាត្រូវការសង្រួមត្រូវការព្យាយាមត្រូវការអត់ធ្មត់បានទៅរួចថាអញ្ចឹងទៅរួចទេហើយនៅក្នុងការបដិបត្តិនៅអាណាបានសតិកម្មដ្ឋានកម្មដ្ឋានដែលការបដិបត្តិហ្នឹងវាមានទៅតាមបែបហ្នឹងនៅពេលណាដែលយើងបដិបត្តិជួនកាលដែលយើងមិនបានគិតជួនកាលបដិបត្តិទៅខុសជួនកាលចម្រើនអាណាបានសតិតោងខ្យល់ដង្ហើមចេញដង្ហើមចូលទៅឃើញអីណារូបខៀវលឿងក្រហមសអីណាជាទៅតែឃើញតាពីអញ្ចឹងទៅឃើញវាខុសអារម្មណ៍ឯងដល់ខុសហើយបានអ្នកខ្លះទៅជាលប់ឡែទៅជាប្រកាន់មុំចម្រើនយូរយូរទៅជាកើតមានអ្នកមិនតាន់ចម្រើនធន់ដូចស្លូតដល់ចម្រើនធន់ដូចការជាងមុននេះអាហ្នឹងវាចឹងជួនកាលការបដិបត្តិធម៌ដែលខុសអារម្មណ៍ខុសយ៉ាងម៉េចជួនកាលដើរទៅឆ្លោះដល់គេហ្មងយីឯងបដិបត្តិធម៌នេះវាអញ្ចេះយីឯងបដិបត្តិធម៌នោះវាអញ្ចោះវាមិនត្រូវវាមិនបានដូចខ្ញុំអីចេះចុះហ្នឹងចឹងទៅជួងកាលបដិបត្តិយូរយូរទៅហត់តអស់សធាទៅអស់សធាទៅកាលមិនទាន់បដិបត្តិនៅមានសធាខ្លាំងដល់បដិបត្តិយូរយូរតែចេះធម៌អស់ហើយបានសម្រេចធម៌អស់ហើយអញ្ចឹងបានអ្នកខ្លះលោកយាយគេនេះបដិបត្តិធម៌យូរយូរលេងចូលវត្តហ្មងបដិបត្តិធម៌យូរយូរលេងសំសល់លេងធ្វើបន់គេថាបានត្រាស់ដឹងធម៌អស់ហើយនេះអាហ្នឹងអញ្ចឹងអាអាត្មាជួបច្រើនមានលោកយាយខ្លះលោកខ្លះអញ្ចឹងច្រឡំកម្មដ្ឋានឯណាសតកឯណាផែនដីឯណាក្លាប់ដាក់លើផែនដីឯណាព្រះសមណៈគោដំឯណាកូនសិស្សខ្លួនឯងទៅទៀតដល់ប៉ុណ្ណឹងអាហ្នឹងសតក្រំបាយឆ្វេងអញ្ចឹងអាវាខុសអារម្មណ៍កម្មដ្ឋានចម្រើនគេហៅថាច្របល់អារម្មណ៍កម្មដ្ឋានណាច្របល់អារម្មណ៍កម្មដ្ឋានលះឲ្យនៅពេលណាដែលខុសអារម្មណ៍ហើយគឺខុសផ្លូវហើយជួនកាលលោកយាយខ្លះចម្រើនណាលោកយាយអញ្ចឹងបានថាប្រយ័ត្នអាណាបានសតិកម្មដ្ឋានយើងចម្រើនអញ្ចឹងស្រួលស្រួលជួនកាលទៅសតិវាទុនទៅលក់បាត់ទៅហើយដល់ទៅលក់បាត់ទៅតោខ្ញុំកណាអាហ្នឹងបានធោះស្ងប់មែនទែនអាហ្នឹងដាក់ទៅស្រួលសឹមប៉ាស្រួលសឹមងុយដេញហើយថាបានធោះវាមិនមែនបានធោះឯណាណាជួងកោមកសតុះធំអញ្ចឹងទៅឆឹងទៅអត់ដឹងខ្លួនញាក់ឡើងទៅអញស្ងប់តើថ្ងៃនេះប៉ិនមិនមែនស្ងប់ទេស្ងប់ដែរស្ងប់ធំស្ងប់ថៃនិមិត្តៈព្រោះថៃនិមិត្តៈនៅពេលណាដែលសតិយើងទុនទៅហើយរលត់ឆឹងបាត់តើអត់ដឹងខ្លួនទៅមកខាំងធំជុំកាមកឆ្អែតមកអត់ដឹងខ្លួនមកអត់ដឹងខ្លួនណាដល់មកដាក់ចូលល្មមឲ្យថាបានធေါ်ស្ងប់ហើយអើលងុយដេកហ្នឹងតើបានតែទម្លាប់សតិឲ្យដេកហើយងោកជាប់ភ្នែនណាក៏ងោកភ្នែនណាក៏ដេកដែរអូវាឆ្ងាញ់កន្លែងហ្នឹងវាឆ្ងាញ់វាទទៀងចិត្តទៅណាវាទៀងទៅទៅដល់កន្លែងហ្នឹងវាចូលកន្លងហ្នឹងតែមកឆឹងទៅទៀតណា
លើកភ្នែនណាក៏ងក់លើកភ្នែនណាក៏ងក់ចង់បានថានិយាយងក់អីកំនៅអង្គុយទៀតបើថាល្ងួយដេកណានៅពេលណាដែលល្ងួយដេកដឹងថាសតិរលត់មកងឹកហើយព្រោះងោកហ្នឹងមិនមែននៅតែនឹងទេតែងោកហើយគឺងឹកមកអាសតិដែលវារលត់ទៅវាទុនទៅដល់វាងឹកភ្ញាក់ដឹងវិញតាមលក់ទៀតបើថាមកងឹកហើយងើបខ្លួនឲ្យត្រង់ឡើងហើយអត់ស្ងប់ទេនៅតែងោកទៀតតែលើសពី2ដង3ដងដាក់ចុះទៅកុំចម្រើនទៀតកុំចំណះចម្រើនទៅអត់រួចទេងើបឡើងដើរចង្ក្រមផ្លែតណាងើបឡើងដើរចង្ក្រមផ្លែតហ្នឹងត្រូវចឹងងើបឡើងដើរចង្ក្រមកន្លះម៉ោងឬក៏20នាទីស្វាងកាលណាចាំចូលចម្រើនទៀតណាស្ដាប់បានហើយយាយកុំអង្គុយទៀតតាំងអង្គុយទៀតហ្នឹងចាប់ត្រៃទៀតឡើយនេះកុកចាំចឹកត្រៃចឹងណាងឹកចោះងឹកឡើងនៅហ្នឹងនឹងត្រូវប្រយ័ត្នហើយមួយទៀតការបដិបត្តិអាណាបានសតិណាលោកតាគុណថ្មីនៅពេលណាដែលខ្យល់ចម្រើនទៅជួបនៅវេទនាតឹងណែនកម្ពុជាខ្យល់ឲ្យវាតឹងណែនទៅតាមដំណើរវាទៅណាឲ្យវាតឹងណែនទៅតាមដំណើរវាទៅយើងក្រានត្រឹមតែមានសតិរលឹកដឹងប៉ុណ្ណឹងហើយតិចដល់តឹងណែនមែនទែនខំប្រឹងដកខំប្រឹងបញ្ជូនខ្យល់អាហ្នឹងអត់ទៅរួចទេបញ្ជូនទៅមួយទេចង់ឲ្យផុតក៏មិនផុតដែរវាហត់តែណែនតែកៀងជាប់ខ្យល់ហ្នឹងបណ្ដោយជួនកាលណែនក្បាលចាស់នៅហ្នឹងនៅហឹងហ្នឹងខំបញ្ជូនវាអត់បញ្ជូនវាកៀងបណ្ដោយព្រោះការបដិបត្តិនេះវាទៅតាមសភាវៈរបស់វាអត់មានអ្នកណាជាអ្នកបង្កប់បញ្ជាវាបានទេយើងគ្រាន់តែប្រមូលនៅសតិស្មារតីត្រឹមមករលឹកដឹងចាំសោយនៅខ្យល់ហ្នឹងកុំឲ្យអារម្មណ៍ហ្នឹងវាឃ្លាតចេញប៉ុណ្ណោះអ្វីក្រៅពីហ្នឹងគឺឲ្យវាចេញចូលទៅតាមដំណើរហួយសភាសង្ខារធម៌វិតតែងមកចឹងដង្ហើមចេញនឹងចូលទោះបីថាយើងមិនដកក៏វានៅតែចេញចូលដែរមិនចឹងទេណាហើយខំទប់មិនឲ្យវាចេញចូលក៏មិនបានដែរវានៅតែចេញចូលហ្នឹងអញ្ចឹងហ៎អត់តែ15នាទីឲ្យហ្នឹងទៅដកខ្យល់ឥឡូវហ្នឹងប៉ុណ្ណឹងវាសភាវៈពិតវាចឹងវាជាការតាក់តែងរបស់សង្ខារធម៌ឲ្យកើតឡើងហើយសភាពនៃការបដិបត្តិអាណាបានសតិនេះជាការបដិបត្តិដំបូងឲ្យត្រឹមឃើញនៅលក្ខណៈរបស់ខ្យល់ទេដល់នៅពេលណាដែលយើងបានចិត្តស្ងប់ទៅហើយចូលទៅកាន់វិបស្សនាដូចគេលើករបស់កាប់ឲ្យស្ងាឡើងព្រឺចែណាព្រឺចែឃើញសង្ខារជាទុកឃើញសង្ខារមិនទៀងឃើញសង្ខារអស់ទៅសូន្យទៅសព្លឺចាស់អោខ្លួនអញអញ្ចឹងហីតើណានេះខ្លួនអញអញ្ចឹងសោះមកបបីណាអញប្រកាន់មកបបីណាអញហួងហែងចំពោះខ្លួនអញអញ្ចឹងសោះខណ្ឌ5នេះមានត្រឹមតែសង្ខារធរសង្ខារធរយ៉ាងម៉េចនៅពេលណាដែលបានចិត្តស្ងប់ទៅយើងចូលទៅកាន់វិបស្សនាចាប់ពិចារណាលក្ខណៈខ្យល់មក
ឲ្យឃើញនៅលក្ខណៈខ្យល់ចេញនឹងចូលមិនទៀងឃើញទេចម្រើនអស់ពីវែងទៅខ្លីអស់ពីខ្លីទៅវេទនាអស់ពីវេទនាទៅស្ងប់អស់ពីស្ងប់ល្អិតម៉ត់រលត់ឈឹងម៉ត់ទៅឃើញប្រែប្រួលរបស់សង្ខារធម៌ឯងសង្ខារធម៌ប្រែប្រួលសង្ខារធម៌ជាទុកយ៉ាងក្រៃលែងចម្រើនទៅទុកឯងវេទនាឯងយល់ណាវេទនាឯងនឹងសេចក្តីទុកសង្ខារធម៌វាតាក់តែងឲ្យទុកហើយដល់តាក់តែងឲ្យទុកហើយក៏បែកធ្លាយទៅវិញតបងឡាយសោយអារម្មណ៍ជាសុកអស់ពីអង្គុយសុកទៅយឺតទុកអស់ពីអង្គុយទុកយឺតទៅជាតោមនោអស់ពីតោមនោទៅជាចង្អៀតចង្អល់ចិត្តទៅជាថ្នាំងថ្នាក់ណារហូតដល់និយាយខ្លះក្តៅចិត្តហ្មងចាំថ្ងៃណាក៏ឈឺចាំថ្ងៃណាក៏ចុកអង្គុយតែកើតទុកអង្គុយតែមុខជូរណាអង្គុយតែតោមនោយឺតខំទៀតគេវាមិនដូចឯងសោះគេដាក់ទៅឈឹងដាក់ទៅឈឹងឯងដាក់ទៅចង់បកាច់បកិនរញ៉ាក់រញ័រចង់ងាប់ចង់រោះហេលោកយាយខ្លះខ្លាំងណាលោកយាយខ្លះដល់ឋានអង្គុយហូរទឹកភ្នែកដែរវាចុកចាប់ខ្លាំងពេកហ្នឹងលោកយាយខ្លះដល់ណែនក្បាលមែនទែនជួងកោរឹបខ្លួនណែនចាស់នេះខ្យល់ទី3ទៅຕົកខ្លាំងណាសង្ខារធវតតែងហើយសួរថាណាណាចង់បានយើងឯណាតែចង់បាននៅសេចក្តីទុកនឹងនោះប៉ិនសភាពនៃសង្ខារវាត្រូវតែតាក់តែអញ្ចឹងវាជាសេចក្តីពិតហើយចុះបើយើងអត់ចម្រើនធម៌វាអត់កើតស្រួលខ្លួននេះថាចម្រើនធម៌វាមិនកើតដាក់ចុះមកមិនរវល់វាមិនកើតចុកចាប់អញ្ចឹងប៉ុន្តែមិនក្រោយក៏វានៅតែចុកចាប់គ្រាន់តែវាទៅតាមដំណើរវាណាសេចក្តីទុកដែលកើតឡើងអំពីផ្លូវកាយទៅដោយការចាស់ការឈឺសេចក្តីទុកទៅដល់ការស្លាប់ណាលោកយាយការស្លាប់ដូចចំណខ្យល់ទី3ចឹងសេចក្តីស្លាប់ចូលមកដល់គឺវេទនាទាំងឡាយគឺត្រូវតែតាក់តែងចឹងលោកយាយដែលឃើញមនុស្សចិត្តដាច់ខ្យល់ឯងអ្នកដែលអត់បានអប់រំចិត្តអត់មានសិលអត់មានគុណធម៌មិនដាច់ខ្យល់ទៅដល់ទៅនោះបកាច់បកិនតធៈដៃតធៈជើងខ្លះទៀតតោងដៃតោងជើងគេជួយជួយផងឈឺវេទនាជួនកាលដល់តែវិចិត្ររលត់ទៅវាគេហៅថាវារលត់នៅប្រាសាទរូបទាំងអស់ដល់តែចិត្តដៃខ្យល់ទៅរលត់ភ្នែកមើលលែងឃើញយូរស្វាងអស់មើលលែងឃើញតាជាណាស្ដាប់ឮអស់ពីមើលលេងឃើញតាជានឹងស្ដាប់លេងឮហ្មងណែវាដាច់ណាលេងឮហ្មងដល់តាលេងឮមិនដឹងថាគេនិយាយអីក៏មើលមិនឃើញងាត់ក៏ហាឡើងលេងកោតហើយនៅវេទនាចង់ឲ្យគេជួយក៏គ្មានណាជួយបកាច់បកិនតធៈតធើតធៈតធើដកយកាមន្តដឹកដកដឹកដកបានរលត់វឹងទៅថងជើងស្ដោកណ៎យ៉ាងយើងមិនក្រោយទៅដល់កន្លែងស្លាប់ដូចគ្នាអញ្ចឹងបើមិនចម្រើនឥឡូវទេដល់ពេលហ្នឹងត្រូវតែជួបអញ្ចឹងអញ្ចឹងបានប្រពុតជាម្ចាស់លោកឲ្យយើងខំទូលមានចិត្តខំទីពឹងនៅក្នុងស្ដិលផងសមាធិផងបញ្ញាផងនោះព្រោះអីនៅពេលណាដែលយើងបានចម្រើនស្ងប់អញ្ចឹងលោកយាយទៅដល់ហ្នឹងអត់មានវេទនាទៀតទេ
ផ្លូវដំណើរនៃអាណាបានសតិដែលធ្លាប់ចម្រើនស្ងប់ទៅដល់ពេលហ្នឹងគឺអត់ទេចូលទៅតាមខ្យល់តាមលំដាប់ទី1ទី2ទី3ទី4ស្ងប់ល្អទៅឈឹងទៅដូចដេកលក់ចុះគ្មានវេទនាអីទេស្រួលមកហើយដឹងទៀតអ្នកដែលចាស់ក្រំគ្រាដឹងសេចក្តីស្លាប់ទៀតមិនបានដឹងស្គាល់ខ្យល់ងប់និងសមរធងប់អីណានឹងសមរធងប់ហ្នឹងតែទៅនិយាយចឹងថាអីឯងមកអង្គុយធោះគ្រូឲ្យឯងរត់ធោះទៅងប់មិនមែនទេណាធោះនេះវាមិនមែនជាធោះមួយសម្រាប់រៀនឲ្យងប់ទេថាងប់ក៏បានដែរព្រោះជាធោះសម្រាប់រំងាប់បង់នៅភ្លើងទុក្ខនិងភ្លើងកិលេសណាមិនមែនធ្វើឲ្យយើងងប់ទេព្រោះដំណើរនៃសេចក្តីស្លាប់របស់យើងវាដូចដំណើរនៃការចម្រើនលោកយាយចម្រើនអញ្ចឹងនៅពេលណាតោងទី1ចេញវែងដឹងចូលវែងដឹងយូរវាទៅខ្លីចេញខ្លីចូលយូរទៅវេទនាពេញទាំងកាយរលត់ពីវេទនាចេញពីកាយទៅទៀតវាស្ងប់ល្អត់រលត់ឈឹងទៅអញ្ចឹងបានលោកយាយខ្លះដល់អាចំណុចដែលរលត់ឈឹងនឹងស្ងប់មែនទែនទៅនោះនិយាយថាភ័យភ័យមែនអាត្មាធ្លាប់ជួបភាច្រើនភ័យមកភ័យម៉េចហើយខ្លាចងប់ចាំបានយូរយូរទៅខ្យល់វាតិចទៅតិចទៅល្អិតទៅល្អិតទៅស្មាល់ទៅស្មាល់ទៅគាត់ឃើញអាខ្យល់ល្អិតស្មាល់ទៅផត់ទៅលើហើយផត់ទៅលើហើយងប់ឡើយងប់ឡើយហ្នឹងស្រួលដាក់ចោលសិនអាហ្នឹងអញ្ចឹងច្រើនមកផត់នឹងតែខ្ញុំកណាអាត្មាបានជួបគឺអញ្ចឹងដាក់ចោលមកចិត្តដាច់ថាហោះងប់ក៏ងប់ទៅងប់ក្នុងធေါ်វិញតម្មដាច់ចិត្តប្រហូតឲ្យខ្យល់នឹងវារលត់ទៅស្ងប់ជួងកាលមាន4 10ភ្នែនជួងកាលមួយខែម្មដាច់ចិត្តនិយាយខ្លាំងទៅដល់អាតិចទៅតិចទៅជាអភ័យហើយសួរភ័យហ្នឹងហើយភ័យខ្លាចងប់ហើយវិជ្ជាណាហ្នឹងមិនតែខ្លាចងប់ទេហ្នឹងខ្លាចកូនវាមកតន់នឹងហើមឯងនេះវាដល់ប៉ុណ្ណឹងទៅទៀតនឹកឃើញរឿងកូននោះទៅទៀតអាឯងនេះគិតទីពឹងខ្លួនឯងគិតរឿងកូនមកមិនតន់តន់នឹងហើមឯណាហើយកូនមកនឹងធ្វើអីមកយកទៅដុតយកទៅកប់ទៅដដែលហ្នឹងមានជូនយើងទៅណាហើយតែទៅងាប់ទៅដដែលហ្នឹងមិនអញ្ចឹងនឹងនិយាយខ្លះគាត់គិតមិនដល់ឆោតអញ្ចឹងដាក់ចុះមកវិញនឹងច្រើនមកនិយាយខ្លះវាច្រើនប្រភេទទៅទៀតជួនកាលអាខ្យល់ដល់វាពូនខ្លាំងមែនទែនណាមកលេងណែនក្បាលណែនក្បាលបែកដូចទៅតោងញោះព្រោះភូសភូសបោកធ្លុងតែកាត់ឱកាសនិមិត្តនោះឃើញក្បាលប្រហោងធ្លុងនេះដាក់ចុះស្រែកយំហ្មងអូបែកក្បាលខ្ញុំហើយបែកក្បាលខ្ញុំហើយលោកគ្រូជួយផងលោកគ្រូជួយផងយំហើយប្រហេតតែចាស់ចាស់យំល្អមើលតែតាណែនិយាយស្ងាត់ទេណាស្ងាត់កំមាត់លោឡាទឹកគ្រូមាត់លោឡាតឯងបានហើយកូនសិស្សនៅស្ងៀមកំហ៊ានមាត់លោឡាចឹងនឹងចឹងយំនិយាយខ្លះយំមកព្រោះឯនៅពេលណាដែលបែកភូសទៅគឺនិមិត្តនៃខ្យល់ដែលវាវងទៅគឺឃើញប្រហោងធ្លុងចឹងហ្មងប៉ុន្តែក្បាលយើងមិនបែកទេតាមពិតនិមិត្តរបស់ខ្យល់ទេហើយដល់យើងអត់យល់ភ័យនិយាយខ្លះហត់ចោលហ្មងអើយលេហិនច្បាល់នេះធေါ်អីក៏អាក្រក់ហ្មងបែកក្បាលបែកអីអស់លីងអញ្ចឹងនេះខ្លះរត់បាត់ទៅទៀតនោះមិនលោកយាយមួយនៅខាងរតនគិរីហើយលោកគ្រូលោកថ្មីដែរណាគ្រូទៅពងៀនហ្នឹងណា
លោកមិនសូវមានញាថាទ្រឹស្ដីនឹងវោហាយនោះហើយនិយាយនឹងការធေါ်ការធေါ်ចម្រើនដល់មួយយប់មួយថ្ងៃដល់ប៉ុណ្ណឹងអង្គុយជាប់មួយយប់មួយថ្ងៃអត់ដាក់ចោលទេចាំតាកូនគេហើយគាត់អង្គុយនឹងមិនមែនគាត់អង្គុយវេទនាគឺខ្យល់វាស្ងប់ទៅវាស្រួលគាត់អង្គុយបានគាត់រីករាយនឹងការអង្គុយហ៎ដល់តាកូនអត់ដឹងថាអូយម៉ែអញងាប់អញមិនដឹងទេទៅចាប់ទាញកត្រាក់ម៉ែហ្នឹងទូបីគ្រូហ្នឹងខត់យ៉ាងម៉េចក៏មិនស្ដាប់ទេអីវងងាប់ម៉ែខ្ញុំទៅតែងម៉ែខ្ញុំយកទៅផ្ទះវិញហើយតែងម៉ែហ្នឹងតតែភ្ញាក់ដឹងខ្លួនយកទៅផ្ទះទៅហើយជប់ឲ្យម៉ែមកទៀតម៉ែឯងមកចម្រើនធម៌សមាធិឈួតឈួតអញ្ចឹងគួយឲ្យទៅណាទៅណីនេះដល់ប៉ុណ្ណឹងអត់យល់អំពីរឿងកើតធម៌នេះរឿងមិនយល់អត់យល់ហើយយាយហ្នឹងដល់ក្រោយមកគាត់ចង់តែចម្រើនទៀតព្រោះគាត់ចម្រើនទៅវាស្រួលវាស្ងប់ស្រួលប៉ុន្តែឮកូននោះមួយយ៉ាងទៅណាមួយចម្រើនយូរខ្យល់ហ្នឹងវាតិចទៅតិចទៅអញ្ចឹងបើវត់ទៅសាងតិចងាប់ចោលកូនហ្នឹងកុំទៅអីអត់ទៅទៅដល់ប៉ុណ្ណឹងនេះតែអត់យល់អំពីកិច្ចបដិបត្តិហ្នឹងគូអញ្ចឹងជួនកាលនិយាយខ្លះទៀតមិនមែនលេងទេចម្រើនអាខ្យល់ទី3ហ្នឹងគឺច្រើនមកជួនកាលខ្យល់ដែលវាចម្រើនពូនឡើងគេហៅថាវាជក់ឡើងជក់ចុះគុណចាស់គុណចាស់ចម្រើនទៅគឺដឹងហើយយូរយូរទៅវាដូចស្នប់យើងសອບចឹងឡើងចុះឡើងចុះឡើងចុះហាក់បឺតឡើងបឺតចុះវាជក់ឡើងជក់ចុះនៅពេលណាអារម្មណ៍យើងឡើងដល់វាច្រើនទៅច្រើនទៅជួនកាលរីកខ្លួនមកជួនកាលរីកជើងប៉ុណ្ណលួសនិយាយខ្លះមកត្អូញត្អែប្រាប់ថាចុះជើងចិត្តរីកទៅធំទៅធំទៅចឹងមិនក៏ចឹងមិនមែនជើងអញជើងយ៉ាមើលធំទៅធំទៅភ័យខ្លាចដាក់ចុះមកទៀតនេះច្រើនណាស់រឿងកិច្ចបដិបត្តិនៅក្នុងព្រះអានាបានសតិច្រើនយ៉ាងមែនទេតែយើងកប់បីដឹងណានៅពេលណាដែលយើងមិនដឹងគឺយើងភ័យខ្លាចជុំហ៊ានចម្រើនមកតាមពិតអត់ទេវាជាសភាវៈនៃការកើតឡើងរបស់សង្ខារធម៌ជានិមិត្តរបស់ខ្យល់ទេវាមិនមែនជាបញ្ហាអីទេអញ្ចឹងបានត្រូវចាំថាចម្រើនខ្យល់ចេញចូលទោះបីឃើញអីក៏ដោយផ្លែកអីក៏ដោយតឹងណែនអីក៏ដោយគឺមិនភ័យមិនខ្លាចមិនរវល់គឺគិតត្រឹមមកខ្យល់ចេញនឹងចូលប៉ុណ្ណឹងចប់ឯធំអាម៉េចក៏ធំទៅតឹងអាម៉េចក៏តឹងទៅណែនអាម៉េចក៏ណែនទៅធ្លាយអាម៉េចក៏ធ្លាយទៅណាលោកយាយខ្លាចដូចកវៃស្គរចេញវាទៅជាចឹងប៊ឹងប៊ឹងប៊ឹងអាខ្យល់ហ្នឹងវាតឹងហើយវាធ្លាយធាក់ចេញហ៎ដូចកវៃស្គរចាជួនកាលទៀតអាត្មាជួបលោកតាមកខ្យល់ចម្រើនទៅវាតឹងណែនតឹងណែនសោះល្មូតភុតទៅភ្ញាក់អង្គវាធាក់អង្គល្មូតទៅនិយាយមកគយណាមកធាក់អញដាក់មួយជើងមិញហើយមើលខ្លួនឯងក្រោយអត់មានពីណាទេហើយលោកអត់ដឹងហ៎តែអញ្ចឹងមកប្រាប់ដឹងពីណាមកធាក់ទេមិញហ្នឹងដាក់មួយជើងម៉ាំងតាមពុតអាខ្យល់ដែលវាធាក់ធាក់ចេញណាព្រោះខ្យល់ទី3ហ្នឹងគឺខ្យល់ខ្លាំងណាអញ្ចឹងបានបរាណាចារលោកថាម៉េចអាខ្យល់ណាក្រោតក្រៀតខ្លាំងខ្លាំងអាហ្នឹងគេហៅថាខ្យល់ព្រះវិន័យវាខ្លាំងណាអាខ្យល់ណាល្អិតស្ងប់ម៉ត់អាហ្នឹងគេហៅថាខ្យល់អភិធម្មអាចារ្យយោគីគេដឹងពីកម្មដ្ឋានគឺគេដឹងអញ្ចឹងគេដឹងអ្នកចិត្តងប់ងប់ដោយសាររឿងខ្យល់ហ្នឹងបើមិនអញ្ចឹងទេអត់ដឹងទេហើយអ្នកកម្មដ្ឋានគឺដឹងហ្មងដឹងថាណាត្រូវងប់
ត្រូវអីចិត្តងប់ចិត្តណៃខ្យល់គឺដឹងមកណាដឹងមកហើយបើខ្លួនឯងគឺដឹងមកដឹងថាចុះចិត្តទៅឲ្យដឹងខ្លួនឯងចឹងមកព្រោះខ្យល់នឹងវាចម្រើនឲ្យដឹងចឹងមកយើងចម្រើនទៅគឺដឹងហើយដល់តែយើងដឹងទៅអត់ភ័យអត់ព្រួយអីទេចូលទៅតាមខ្យល់នឹងទី1ទី2ទី3ទី4ថ្មិចភ្នែកទៅទៅសម្បត្តិទៅហើយដល់យើងចម្រើនកើតហើយរលត់បាត់នៅវេទនាហើយដល់ពេលចិត្តស្លាប់ដូចដេញលក់អីចឹងស្រួលណាតាមមួយនៅសុខអាត្មានោះរៀនធម៌7ថ្ងៃបានផុតអាខ្យល់ទី3ទៅដល់ផ្ទះបានថ្ងៃងាប់បាត់មិនងាប់ដល់ងាប់ហើយនិយាយបើកូននិយាយប្រាប់គាត់ថាមិនងាប់គាត់នោះស្រួលគាត់រៀបចំបោះជ្រះកន្លែងអាសនៈព្រះអីរួចរាល់កាលណាគាត់ស្លៀកពាក់ស្តអីស្អាតបាទៅចាំងាយឡើងគាត់ទៅឈឹងទៅគ្មានកូនណាដឹងទៅគាត់ដូចដឹងខ្លួនគាត់ទៅត្រូវទៅយ៉ាងណាមកណែអ្នកស្លាប់អ្នកមានសមាធិចឹងហើយដឹងហើយសួរថាភ័យហ៎អត់ភ័យទេព្រោះអីព្រោះដឹងជីវិតត្រូវស្លាប់ហើយជាមិនផុតទោះបីទៅអត់ទៅណាក៏មិនរួចដែរនេះអ្នកខ្លះរកធေါ်ស្លាប់នឹងអត់ឃើញទេហើយដល់មិនឃើញភ័យហីមិនភ័យលេងទេភ័យមែនតើណាបើថានិយាយតាមភូមិណាបើបានអ្នកណាមួយងាប់ក្បែរផ្ទះឲ្យរត់ចោលផ្ទះទៀតក៏មានដែរខ្លាចងាប់ឆ្លងនេះដល់ប៉ុណ្ណឹងនេះឆោតដល់ប៉ុណ្ណឹងហើយតោះតើសក់ណាដែលមានអ្នកងាប់មានអាត្មាធ្លាប់ដឹងធ្លាប់ជួបច្រើនដែររត់ចោលផ្ទះហ្មងអើយបានទេគេងាប់ចិត្តផ្ទះឯងមកឆ្លងមកឯងងាប់ដោយតាមហើយតាមប៉ះតែពូជងាប់ទៅនៅជាមួយនឹងអត់ទៅណាវាតែងាប់ដែរហើយដល់តែយើងអត់បានគិតហើយដល់តែយើងបដិបត្តិធម៌ដែលចិត្តនឹងចិត្តស្ងប់ទៅអត់ភ័យអត់ព្រួយទេអ្នកដែលខ្លាចសេចក្តីស្លាប់មិនហ៊ានលះបង់ចំពោះសេចក្តីស្លាប់ក៏វានៅតែទៅដែរណាហើយដល់តែគេអ្នកដឹងគេអត់មានភ័យរន្ធត់ទេហើយអ្នកដែលញាប់ញ័រចំពោះសេចក្តីស្លាប់គ្មានអីទេលោកយាយគឺចិត្តនឹងគ្មានបុណ្យកុសលចិត្តនឹងអត់មានសមាធិម្ល៉េះហើយភ័យហើយមិនដឹងចាប់អីតោងអីទេអ្នកអត់ដឹងចាប់អីតោងអីបានទេជួនកាលធ្វើតែទៀនរនឹកឃើញទៀននឹងអត់ឃើញទៀតធ្វើទៀនច្រើនអើយច្រើនដល់ពេលចិត្តងប់បើទៀនអត់ឃើញបន់នឹងអត់ឃើញព្រោះអីវេទនាខ្លាំងពេកក្របសង្កត់ខ្លាំងពេកណាដូចប្រពុតជាម្ចាស់ក្នុងសម័យព្រះអ្នកណាអ្នកដែលធ្វើទៀនខ្លាំងអាណាតបណ្ឌកសេដ្ឋីឯផ្នែកខាងប្រុសប៉ុន្តែគាត់ចិត្តដាច់ខ្យល់វេទនានោះវេទនាស្រែកយោយ៉ាស់យោយ៉ាស់ឲ្យទៅនិមន្តព្រះសារីបុត្រមកសម្ដែងធម៌ជាមួយព្រះអានន្ទព្រះសារីបុត្រសួរថាអើយលោកសទ្ធិលោកសទ្ធិកើតទុកចុកចាប់យំសោកនឹងលោកសទ្ធិស្ដាយទ្រពយ៉ាងម៉េចថាអត់ទេស្ដាយកូនម៉េចថាអត់ទេហើយស្ដាយអីចុះជីវិតនឹងវាត្រូវតែស្លាប់ប៉ុន្តែវាចុកចាប់ពេកមិនដឹងថាធ្វើយ៉ាងម៉េចវេទនាណាស់លោកម្ចាស់បានព្រះសារីបុត្រលោកជំនាញហើយខាងអភិធម្មដឹងអំពីកិច្ចបដិបត្តិច្បាស់លោកថាលោកសទ្ធិរូបរាងកាយនេះវាមិនមែនជារបស់យើងទេវាជារបស់អនិច្ចំទុក្ខំអនត្តាទោះបីលោកសទ្ធិនៅអោបកសោបចំពោះខណ្ឌ5ហ្នឹងដល់កំណត់ក៏ត្រូវតែបែកធ្លាយទៅដែរចុះលោកសទ្ធិខំអោបកសោបវាធ្វើអីបើវាគ្មានខ្លឹមសារនោះ
វានៅតែអស់ទៅសូន្យទៅអញ្ចឹងលោកសទ្ធិគួរតាំងចិត្តនៅក្នុងកុសលធម៌វិញបានវាប្រសើរសំដែងត្រៃលក្ខធម៌ទៅកាលណាលោកអនាតបណ្ឌកសទ្ធិស្ដាប់បានអូរូបនេះវាមិនទៀងអញ្ចឹងមែនឯងឥឡូវវាចាស់ត្រូវតែស្លាប់អញ្ចឹងវាអត់ទៀងរូបនឹងវាຕົកអញ្ចឹងមែនរូបនឹងវាបែកធ្លាយទៅមែនតួឯងវាមិនចង់ទៅក៏នៅតែទៅបានអញ្ចឹងលះចិត្តវឹងទៅតែខ្យល់ស្លាប់បាត់ទៅស្ងប់ឈឹងបាត់ទៅបានអនាតបណ្ឌកសទ្ធិតកាឋានសួរទៅមកចុះនៅវត្តចេតបុណ្យបណ្ដារាត្រីមកថ្វាយអង្គមប្រាប់ព្រះតអើយព្រះអង្គហើយព្រះអង្គកប់3ណាទេសនារឿងវិបស្សនាច្រើនតិចខ្ញុំកណានេះគុំតបានព្រះសរីបុត្រលោកមានគុណបំណាច់ជួយណែនាំជួយតម្រង់ចិត្តតម្រង់តដ្ឋិទេព្រោះអនាតមនកសថ័យគិតថាវាធ្វើទានអត់មានដែលគិតរឿងមិនទៀងយីទុកអនាតាអត់មានដែលគិតសោះមកអត់គិតហើយដល់សេចក្តីស្លាប់ចូលមកដល់ភ័យខ្លាចវេទនាចុកចាប់ភ័យខ្លាចអញ្ចឹងបានថាកិច្ចបដិបត្តិនឹងសំខាន់ហើយរបស់ហ្នឹងកាលណាដែលបាយធ្លាយទៅហើយលោកយាយណាយើងអោបកសោបវាក៏វាមិននៅដែរអញ្ចឹងហើយដែលយើងឃើញនៅក្នុងខ្យល់នេះនៅពេលណាស់ស្ងប់ហើយចាំមិនគេឲ្យពិចារណានៅពេលដែលស្ងប់ខ្យល់ចេញចូលវានៅនឹងជាឯកតារម្មណ៍អារម្មណ៍តែមូលតែមួយកាលណាហើយចម្រើនអស់ចុកចាប់អស់ទាំងណែនគេឲ្យពិចារណាខ្យល់ហ្នឹងចូលទៅកាន់វិបស្សនានោះឲ្យឃើញខ្យល់ហ្នឹងមិនទៀងប្រែប្រួលទៅវិញទៅខ្លីតាមលំដាប់រហូតដល់បែកធ្លាយអស់ទៅសូន្យទៅយ៉ាងណាសង្ខាររបស់យើងក៏វាដូចខ្យល់ហ្នឹងអញ្ចឹងដូចគ្នាអស់ទៅសូន្យទៅហើយទោះបីយើងមិនចង់វេទនាក៏វាវេទនាទោះបីតែយើងមិនចង់ការទុកក៏វានៅតែការទុកយើងមិនចង់បាយឃ្លីក៏វានៅតែបាយឃ្លីគឺខ្យល់ដូចគ្នាអញ្ចឹងហ៎ឃើញទេមិនចង់វែងវានៅតែវែងហើយដល់ចម្រើនវែងយូរយូរវាទៅជាខ្លីយើងមិនចង់ទៅខ្លីក៏វាទៅតែខ្លីចម្រើនយូរយូរយើងមិនចង់ទេវេទនាណាណាចង់វេទនាដូចយើងអង្គុយចម្រើនអញ្ចឹងហ៎មិនចង់ឯណាប៉ិនវាត្រូវតែកើតអញ្ចឹងអញ្ចឹងយើងចម្រើនធម៌ដើម្បីរោគធម៌អញ្ចឹងបើកាធម៌ឲ្យកំភៃកំខ្លាចអញ្ចឹងវេទនានឹងខំទ្រាំនេះសំខាន់ខំទ្រាំណាមិនជួបវេទនាជួបអីអូតាណាណាខំទ្រាំឲ្យលះបង់កំគិតកំរវល់ចុកចាប់អាមិនក៏ចុកទៅគឺវាត្រូវតែជួបអញ្ចឹងវាជាសេចក្តីទុកពិតរបស់សត្វត្រូវតែជួបគ្រប់គ្នាត្រូវតែជួបអញ្ចឹងត្រូវតែទៅជួបត្រូវទៅទទួលស្គាល់ព្រោះអាហ្នឹងវាជាផលយើងវាមិនជាបនណារបស់យើងវាមានផលជាតិមកអញ្ចឹងតែយើងកើតមកវាត្រូវទៅជួបហើយរឿងទុកហ្នឹងអញ្ចឹងត្រូវតែទទួលហត់កិច្ចមិនចម្បានធေါ်ទៅឲ្យខ្លួនអត់ឲ្យខ្លួនទេវាទៅជួបស៊ីសងគ្នានៅពេលមរណៈចូលមកដល់អញ្ចឹងចង់ឲ្យខ្លួនខំជំនះខំចម្រើនឲ្យរួចផុតអើងតឋានសួរតឋានរុងាយយល់យើងវាគ្មានវិញ្ញាណគ្មានអីណាចាក់តោបបាតញ្ញាណៃដឹងការចុះទេវដេសន្ធិអីមើលតាប្រេះទៅដឹងហ៎ពុទ្ធលោកសំណែងតាមិនចិត្តទេប្រិសទ្ធេសុគតេបាតិកង្ខងចិត្តទេសង្កលដ្ឋេទុគតេបាតិកង្ខងណាលោកថាសម័យណាចិត្តដែលស្អាតចិត្តដែលបរិសុទ្ធលោកថាទៀងទៅសុគតេសួរអ្នកលោកថាអញ្ចឹងក្នុងសម័យណាចិត្តសៅម៉ងចិត្តមិនបរិសុទ្ធទៀងទៅនរោលោកថាអញ្ចឹងហ្មងអញ្ចឹងយើងដឹងចិត្តយើងទៅឋានសួគ៌ទៅឋាននរោអីមិនបាច់ចាំតើគ្រូទាយគ្រូអីអ្នកខ្លះ
ម៉ែឪងាប់ទៅឬក៏បងប្អូនងាប់ទៅតើគ្រូចូលរូបមើលអាម៉ាច់ឲ្យគាត់ទៅកោតឯណាឲ្យទៅឋានសួគ៌ឲ្យទៅឋាននរកឲ្យអ្នកសម្បោះសក់ខ្មែរយើងគ្រូចូលរូបហ្នឹងមើលអូម៉ែអ្នកឯងស្លាប់ទៅកើតជាប្រែតអើយឥឡូវទៅរៀបមន់ស្ងោរៀបអីមករៀបដាប់រៀបអីមកប្រែតគ្រូហ្នឹងមិនប្រែតណាស់ឲ្យវាគ្រូហ្នឹងរៀបដាក់ឲ្យគ្រូហ្នឹងមានអីក្រៅពីប្រែតមិនអញ្ចឹងអូយខ្មោចម៉ែអ្នកឯងទៅអញ្ចេះទៅអញ្ចោះឲ្យគ្រូហ្នឹងចេះទៀតណាសពទៀតណាចេះធ្វើសលេងចាស់សលេងក្មេងអមុំយើងជឿមែនណាតែណាគ្រូនឹងអត់ដឹងថាខ្លួនឯងទៅជាខ្មោចទេថាគេទៅជាខ្មោចនោះអានោះអញ្ចឹងណាអានោះអញ្ចឹងមានអញ្ចឹងអញ្ចឹងយើងត្រូវដឹងអំពីចិត្តរបស់យើងអញ្ចឹងហើយចិត្តដែលស្អាតចិត្តដែលបរិសុទ្ធគឺមានតែឋិតនៅក្នុងសិលសមាធិបញ្ញានឹងឯងហើយជាផ្លូវមួយដ៏ត្រង់ដ៏ឆាប់ទៅដល់ព្រះនិព្វានទៀតព្រោះអីធ្វើទៀនធ្វើអីក្រាវក្រាវសិលក្រាវក្រាវអត់ដែលលះកលេសទេណាលះតែមច្ឆរិយៈខ្លះហ្នឹងខ្ញុំចង់បានផងស្ដាយមុខស្ដាយក្រោយណាហើយជួងកាលធ្វើបន់ទៀនម្ដងម្ដងជួងកាលចិត្តមិនស្អាតទេក្ដៅក្ហាយរឿងធ្វើមិនទាន់ក្ដៅក្ហាយរឿងភៀវជួងជួងក្ដៅក្ហាយរឿងលោកសោតធေါ်តិចធေါ်ច្រើនទៀតស្រួលអាហ្នឹងវាចឹងលោកនេះសោតធေါ်អញ្ចេះលោកនោះសោតធေါ်អញ្ចោះទៀតក៏កល្អរហូតគ្មានចិត្តណាបរិសុទ្ធទេណាអាត្រង់ហ្នឹងហើយបានតែខ្លះធ្វើបន់ច្រើនរហូតនឹកបន់មិនឃើញហ៎ព្រោះចិត្តនឹងវាអត់ទទួលបានវាអត់ស្ងប់អញ្ចឹងបានសមាធិនៅពេលដែលយើងអង្គុយនេះមានអានិសង្ខខ្លាំងណាស់ខ្លាំងយ៉ាងម៉េចប្រធានទាំង4គេហៅថាសមប្រធានអង្គុយលះបាបអង្គុយខាំងបាបអង្គុយទុកបាបអង្គុយលះបាបអង្គុយចម្រើនកុសលអង្គុយរក្សាកុសលគេនេះនៅពេលណាអប់រំនៅក្នុងសមាធិខំតម្កល់ចិត្តនៅក្នុងសមាធិអារម្មណ៍ណាដែលខំពីអារម្មណ៍សមាធិរៀងមីលះបង់ចោលហើយអារម្មណ៍ណាដែលវាមិនទាន់កើតរៀងមីទប់ស្កាត់មិនឲ្យវាកើតមានគេទេខំដោះកាត់ខាត់ចិត្តរបស់ខ្លួនឲ្យបរិសុទ្ធហើយមកភ្នែនមកភ្នែនទោះបីថាវាមានអាចិតហ្នឹងវាទៅរៀងមីខ្លះដែរយើងដឹងខ្លួនទាញមកវិញវាគ្រាន់មួយថ្ងៃអត់មានដឹងថាចិត្តខ្លួនឯងយ៉ាងម៉េចអ្នកខ្លះទល់កើតស្លាប់អត់ទាន់ដឹងថាចិត្តខ្លួនឯងយ៉ាងម៉េចផងម្ល៉េះហើយមួយថ្ងៃមួយថ្ងៃចិត្តតែក្តៅក្រហាយជាមួយនឹងគេអានេះចេះអានោះចុះប៉ុណ្ណាខ្លួនឯងវាចេះចុះអត់ដឹងបាទគេចេះចុះដឹងនោះដឹងខឹងនោះខឹងជាងការរឿងគេខុសសោះហ្នឹងខឹងគេអន់ចិត្តគេប៉ុណ្ណាចិត្តខ្លួនឯងវាខឹងបាបនេះអត់គិតទេអានោះវាចឹងនេះចំណុចហ្នឹងសំខាន់ណាស់កិច្ចបដិបត្តិចៅថាអង្គុយលះនៅសេចក្តីទុកអង្គុយលះនៅសេចក្តីប្រាថ្នាសេចក្តីជាប់ចំពាក់ហើយនៅក្នុងសច្ចធម៌លោកថាហើយសេចក្តីប្រាថ្នាតណ្ហាទាំងឡាយជាមេទុកអញ្ចឹងតែចម្រើនណាហ្នឹងវាច្រើនវាទុកហើយដល់តែយើងចម្រើនលះវាចម្រើនលះសេចក្តីទុកដែរព្រោះតណ្ហាជាហេតុនាំឲ្យការទុកមិនអញ្ចឹងលះបង់តណ្ហាធ្វើឲ្យជាច្បាស់និរោធទៅឲ្យធ្វើឲ្យជាច្បាស់និរោធទៅបានលុតបង់នៅកន្លែងធ្វើទៅតាមមគ្គទាំង8ទៅហើយមគ្គទាំង8សល់សមាធិបញ្ញាហ្នឹងឯងដើរទៅតាមផ្លូវហ្នឹងទៅគឺរួចចាក់ទុកហ៎ស្រួលយ៉ាងហើយណាស្រួលគួរដើរទៅនិព្វានទៅអីទៅកំនៅកើតចាស់ឈឺស្លាប់អីនំចុកចាប់តឹងណែនវេទនាយំសោកសឹកស្រួលអីទេតាមបានទេយាយណាកិច្ចបដិបត្តិហ្នឹងសំខាន់ណាស់អញ្ចឹងខំប្រឹងជាយាមបន្តិចអ
ចៅតាខំប្រឹងណាមិនមកប្រហែលថ្ងៃហ្នឹងខំជាយាមឲ្យខ្ញុំកណានឹងខំជួយនៅក្នុងការបញ្យលនឹងការអប់រំខ្លះខ្លះនៅក្នុងកិច្ចបដិបត្តិហ្នឹងដើម្បីឲ្យបានយល់ដឹងខ្លះអញ្ចឹងយើងដល់ម៉ោងហើយ